សួស្តីប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទសូមជម្រាបសួរសម្តេចលោកជំទាវអាដាមលោកជំទាវលោកលោកស្រីនាងកញ្ញាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីមេត្រីផងដែរបាទនៅក្នុងព្រឹកថ្ងៃនេះគឺជាថ្ងៃប្រហស្ហើយលោកលោកស្រីនាងកញ្ញាជនរួមជាតិក៏តែងតែបានជួបជាមួយនឹងនីតិវិភាកព្រឹត្តិការណ៍សង្គមរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័ននៅក្នុងព្រឹកនេះផងដែរកម្មវិធីរបស់យើងនឹងមានជាខ្លឹមសារបង្ហាញជូនទៅដល់ជនរួមជាតិជាបន្តទៀតដែលតាក់ទងទៅនឹងបច្ចុប្បន្នភាពរួមជាមួយនឹងព្រឹត្តិការណ៍ថ្មីថ្មីបាទហើយមុននឹងផ្ដល់សម្ដួលជូនវាគ្មិនកិត្តិយសគឺលោកបណ្ឌិតឈឹមផលវរុននោះបាទខ្ញុំបាទក៏សូមជម្រាបជូនជនរួមជាតិនៅព្រឹត្តិការណ៍ខ្លះខ្លះជាដំបូងសិនបាទនៅក្នុងគណៈនេះផងដែរហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះយើងឃើញថាកាលពីម្សិលមិញនេះគឺនៅថ្ងៃទី8ខែឧសភានេះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថបាទក៏លោកបានព្រះរាជប្រោសប្រទាននៅក្រមងារជូនទៅដល់លោកជំទាវគតិព្រឹទ្ធបណ្ឌិតប៊ុនរឌីហ៊ុនសែនជាសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរឌីហ៊ុនសែនហើយតកតងទៅនឹងព្រឹត្តិការណ៍នេះដោយយោងទៅតាមអ្វីដែលជាសេចក្តីប្រឹងប្រែងក្នុងការកសាងជាតិរបស់លោកជំទាវចំពោះបេសកកម្មមនុស្សធម៌បាទក៏ដូចជាកិច្ចការបម្រើសង្គមជាច្រើនទៀតរួមជាមួយនឹងការចូលរួមរំដោះប្រទេសជាតិជាមួយនឹងសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនផងដែរអញ្ចឹងនេះគឺជាមោទនភាពសម្រាប់ប្រជារាស្ត្រខ្មែរហើយជាពិសេសក៏ជាមោទនភាពសម្រាប់បងប្អូនសុភាពនារីខ្មែរទាំងក្នុងនិងក្រៅប្រទេសផងដែរហើយងាកមកព្រឹត្តិការណ៍មួយទៀតគឺតាក់ទងទៅនឹងបច្ចុប្បន្នភាពផងដែរនោះបាទយើងឃើញថាគណៈបកប្រជាជនកម្ពុជារបស់យើងគិតមកដល់ថ្ងៃនេះយើងឃើញថាមានតួនាទីដ៏សំខាន់បំផុតនៅក្នុងការចម្រុងចម្រើនទៅដល់ប្រទេសជាតិហើយជាពិសេសគឺគណៈបកប្រជាជនកម្ពុជាក៏បានរំដោះប្រទេសជាតិឲ្យរួចផុតពីការកាប់សម្លាប់ផងដែរនេះជាចំណុចសំខាន់មួយបើយើងប្រៀបធៀបគណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈបកប្រឆាំងនាពេលបច្ចុប្បន្ននេះយើងឃើញថាពួកគាត់មិនបានធ្វើអ្វីជាប្រយោជន៍សម្រាប់សង្គមសម្រាប់ជាតិនោះទេហើយជាពិសេសគឺមួយអាណត្តិ5ឆ្នាំចុងក្រោយនេះជនរួមជាតិជ្រាបហើយថាតើគណៈបកប្រឆាំងបានធ្វើអ្វីហើយអ្វីដែលជាការពិតដែលយើងបានឃើញនោះគឺគណៈបកប្រឆាំងទាំងលោកសំរងស៊ីក្តីទាំងលោកកឹមសុខាក្តីគឺបានត្រឹមតែប្រកាសប្រជាជាប្រមាថគ្នាពេញមួយអាណត្តិដោយដែលបងប្អូនយើងបានទទួលស្ដាប់ជាមួយនឹងព្រឹត្តិការណ៍វិភាគរបស់យើងនេះហើយក៏ដូចជាខ្សែអត្តសម្លេងដែលធ្វើការបកស្រាយអំពីកឹមសុខាសំរងស៊ីកើតជំងឺផ្លេចសម្ដីខ្លួនឯងផងដែរបាទអរគុណហើយឥឡូវនេះខ្ញុំសូមងាកមកជួបជាមួយនឹងលោកបណ្ឌិតឈឹមផលវរុនតែម្ដងបាទដើម្បីជួនជាសម្រួលហើយនឹងធ្វើការពិចារណាទាំងអស់គ្នាបាទសូមជម្រាបសួរលោកបណ្ឌិតឈឹមផលវរុនបាទអរគុណលោកបណ្ឌិតសុខសប្បាយជាទេបាទសុខសប្បាយបាទអរគុណលោកបណ្ឌិតឥឡូវនេះគឺសម្រាប់ថ្ងៃប្រហស្នេះគឺជាភាគបន្តនៃវេទិកាវិភាគព្រឹត្តិការណ៍សង្គមដែលសប្ដាហ៍មុនគឺជនរួមជាតិបានឃើញហើយអំពីការតទល់តតាំងខាងផ្នែកសម្ដីរវាងកឹមសុខានិងសំរងស៊ីហើយដោយឡែកនៅក្នុងថ្ងៃនេះក៏យើងបន្តទៅទៀតដែលខ្ញុំចង់បង្ហាញជូនទៅដល់ជនរួមជាតិហើយក៏ដូចជាសុំការបំភ្លឺពីលោកបណ្ឌិតផងដែរដែលតកតងទៅនឹងកឹមសុខាបានចោទប្រកាន់ទៅលើគណៈបកប្រឆាំងមានបញ្ហាជាច្រើនទៀតហើយឥឡូវនេះដើម្បីជ្រាបច្បាស់សុំស្ដាប់សម្លេងតែម្ដងបាទអ្នកតកណបៈសំសិបរាជានិយមអាលោមលីខ្ទេចបានមែនបងអាលោមមកសំរងស៊ីដោយអារម្មណ៍មកនិវ័នបានមានប្រតាមអត់មានអ្នកចូលមានតែអ្នកចេញអ្នកដែលនៅពីឆ្ងាយមើលពីឆ្ងាយឃើញថាល្អស្រឡាញ់ណាស់ប្រាប់ទៅដល់ជាតិធំខ្មឹះខ្មឹះថយចេញវិញចេះតែថយបន្តបន្តគេមិនទៅក្រោមរបូលរបស់បុគ្គលម្នាក់ពីរអ្នកនឹងទេគេត្រូវទៅក្រោមដំបូលប្រជាតបតៃគេអ្នកមានឧត្តមគតិជាតិគេមិនទៅបំរើបុគ្គលប្រាគ្រួសារនោះទេដែលដោយអាដាមតាំងពីមានប្រសាម៉ាញ់នេះគាត់ចង់ឃើញថាមានតែសំរងស៊ីទេជើងឯកប្រជាធិបតេយ្យនៅកម្ពុជាជើងឯកគេទាត់ខ្ទាតឲ្យលោកឯកទៀតបាទឯកម្នាក់ឯងហ្នឹងបាទអរគុណលោកបណ្ឌិតបាទអញ្ចឹងគឺថាអំបញ្ញមិននេះគឺលោកកឹមសុខាផ្ទាល់ដែលគាត់បានបញ្ជាក់ទៅលោកសំរងស៊ី
นขนมกาคาเปียครูนบอกกอดได้ซอมแรงซีเจ้ากอดทาเจียยองเอาไว้ได้สำคัญนั่นคือกอดบานเมียนประสาทางเจ้าทาสำหรับเนี่ยได้เมียนอดด้อมแบบกระเตะปงปูเกมันแต่โจร่วมจะบวยหนึ่งซอมแรงซีโนเต้บานจึงเชื่อมจังอ้อยลูกมันจะจุยไปแจ่มเมื่อกำสุขาบานในใหญ่แบบนั้นให้อะไรเนี่ยสู้ท่าต้าดอมแบบกระเตะหรือว่ากำสุขานั่งยางหนาได้ได้เหล่านี้ก็คงแต่นู้จะมวยหนึ่งหลุดสองแรงสี่บาดเจ็บตามหรือยาสมใดว่ากำสุขามันนี่ส่งจุยลงเบียนจุนดาพรอมบ้างบ้างนี่เชี่ยแต่ในก็มวยเทียแต่บางครั้งกันแต่ชั่วอัมพีจะรักนโยบายบ่กำสุขาบ้างให้ยัยไอจอมเต้ในปีได้หลุดสองแรงสี่ไว้บ่จอมจอมแต่เลือดหลุดกำศขากำศขาก็ไว้บ่จอมจอมแต่เลือดหลุดซ้ำหนึ่งสี่บ้านบางเย่ไอ้ใครจังมันยังอาซาสลบตึงมูนั่งตึงกำศขาตึงซ้ำหนึ่งสี่มันแม่นที่เนี่ยอยู่บ่ายที่บ้านเนี่ยอยู่บ่ายที่อัดเธอจังเต้เนี่ยอันนี้ก็ให้เนี่ยใบเข้มเผอเปี้ยยังมันทาจีบกุลจังมันทาจีจะรักบาปซานะบ้านคือเกียร์เวทิกาเนี่ยอยู่บ่ายให้สอบสายตามประวัติสอบสายจีประมาทเนี้ยให้ประตูอัพให้เลือกคนเองแล้วยื่นมือกำลังค้างไม่ยิ่งถ้าหลุดซ้ำซีนั่งเหม็นจึงไอ้เจี๊ยบทำตายสิบ่าโอเคหลุดกำลังค้างยิ่งนั่งเต้าปัญญากำลังค้างคนไอ้ได้ตังจัดตักคนไอ้นั่งจีจึงไอ้เจี๊ยบทำตายได้ด้วยตึกนี้กำลังค้างเปิดเป็นมอดตักคนไอ้สแตนเนอร์เจี๊ยบทำตายบ่าให้เจ้าประกันเกสแต่เกนั่งอัพเจี๊ยบทำตายบ่าហើយឥឡូវនេះខ្លួនឯងចាប់ដៃមួយសំនឹងស៊ីគិតយ៉ាងម៉េចឥឡូវយើងកំអានិយាយថាសំស៊ីកម្មសិក្ខាទៅនេះយើងនិយាយថាអាការពីមុនឲ្យគាត់អត់ត្រូវគ្នាបង្ហាញកាយពិតនៃនយោបាយបាតសានេះយើងមើលឃើញបាទគេមិនដែលប្រជាតបតៃឯណាទៅធ្វើនយោបាយវាយប្រហាររបៀបហ្នឹងទេគេគួរតែបង្ហាញអំពីគំនិតនយោបាយរបស់ខ្លួនតើវាខុសនឹងសំស៊ីឬស្អីឯរឿងសំស៊ីគឺមាននយោបាយរបស់គេវាជារឿងរបស់សំស៊ីឯកម្មសិក្ខាគឺមាននយោបាយរបស់ខ្លួនឯងបាទពួកខ្លួនឯងគណៈបកទៅបង្កើតថ្មីអញ្ចឹងអ្នកត្រូវរៀបនយោបាយឲ្យច្បាស់ប៉ុន្តែគណៈកម្មសិក្ខាហ្នឹងមានចរិតមិនស្មោះត្រង់នៅត្រង់ថាកម្មសិក្ខាគាត់បង្កើតគណៈបកសិទ្ធិមនុស្សរបស់គាត់ហ្នឹងគាត់ដឹងហើយហើយយើងក៏ធ្លាប់ដឹងក្រោយមកទៀតទេនៅពេលដែលឃ្លីរឿងសម្ងាត់ហ្នឹងគឺលោកកម្មសិក្ខាមានមហិច្ឆតាដណ្ដើមយកអ្នកគ្រប់គ្រងសំរងស៊ីបាទហើយមិនមែនដណ្ដើមយកអ្នកគ្រប់គ្រងស្លឹកឆ្នោតទេដណ្ដើមយកមន្ត្រីក្នុងគណៈបកសំរងស៊ីទៅទៀតបាទអញ្ចឹងហើយបានកម្មសិក្ខាឲ្យតែទាញបានពីខាងសំរងស៊ីឃើញគាត់បំពោងណាបំពោងសិតតែអ្នកនេះគិតតែមកពីវិញ្ញាណទៅគេថាគេតតចោលសំស៊ីហើយលែងជាតៃបានន័យថាសំស៊ីលែងជាតៃនៅកម្មសិក្ខាមួយដែរនៃហ្នឹងគាត់កម្មសិក្ខាមិនហ៊ាននិយាយបាទប៉ុន្តែគាត់ខ្ញុំចង់ជម្រាបថាគ្រាន់តែចរិតកម្មសិក្ខានិយាយមិញហ្នឹងវាមិនមែនយោបាយជាតៃហើយគឺជាចរិតយោបាយបាតសាទេហ្នឹងហើយខ្ញុំប្រើពាក្យបាតសាហ្នឹងបងប្អូនយល់ហើយពាក្យបាតសាហ្នឹងបានន័យថាគេអាចឆ្លុះប្រកែកគ្នានៅក្នុងបន្ទប់ស្ងាត់ស្ងៀមបាទប៉ុន្តែគេមិនអាចហើយហួស្រែករហូតដល់មនុស្សរាប់លានអ្នកស្ដាប់ទេបានន័យថានៅក្នុងប្រព័ន្ធសព្វផ្សាយបាទហើយចំណុចនឹងហើយដែលខ្ញុំចង់បង្ហាញសារជូនបងប្អូនជាប្រវត្តិក៏ដូចជាបរទេសឲ្យយល់កម្រិតយល់ដឹងរបស់អ្នកនយោបាយនៅកម្ពុជានេះថាតើយើងអាចផ្ដល់សេរីភាពព័ត៌មានឲ្យកម្មសិក្ខាឲ្យសំស៊ីរហូតដល់កុំនិយាយថា10ម៉ោងតែ5ម៉ោងបានអត់កម្មសិក្ខាមានតែ1ម៉ោងទេណាការដែលកម្មសិក្ខាជេសំស៊ីណាហើយមានសេរីភាពធ្វើវេទិកាកម្មសិក្ខាជេគេរហូតបាទហើយមានសេរីភាពក្នុងប្រព័ន្ធផ្សព្វផ្សាយ1ម៉ោងកម្មសិក្ខាគេជេពេញម៉ោងចុះបើសិនជារដ្ឋាភិបាលផ្ដល់សេរីភាពព័ត៌មានរហូតដល់5ម៉ោងឬក៏10ម៉ោងតើកម្មសិក្ខានឹងបង្ហាញអាកប្បកិរិយានិងវោហារស័ព្ទបាតផ្សារនៅក្នុងប្រព័ន្ធផ្សព្វផ្សាយប៉ុណ្ណាទៀតបាទហើយត្រូវដឹងបងប្អូនជាប្រដ្ឋខ្មែរត្រូវដឹងប្រជាធិបតេយ្យត្រូវមាននីតិរដ្ឋនីតិរដ្ឋជាចលករពង្រឹងប្រជាធិបតេយ្យនិងជួយជំរុញឲ្យប្រជាធិបតេយ្យដំណើរការបាទសេរីភាពអាចដំណើរការទៅបានត្រូវផ្សារភ្ជាប់ជាមួយនឹងការទទួលខុសត្រូវនិងសមត្ថភាពបច្ចុប្បន្នមកវិញបើគ្មានការទទួលខុសត្រូវគ្មានសមត្ថភាពក្នុងការប្រើសេរីភាពដូច្នេះ
សេរីភាពសម្រាប់ប្រទេសនោះក៏ត្រូវរដ្ឋបិទមួយមួយកម្រិតដែរមិនអាចបើកទូលាយដូចជាសេរីភាពព័ត៌មាននៅកម្ពុជានិងសេរីភាពព័ត៌មាននៅអាមេរិកមិនអាចស្ថិតនៅក្នុងកម្រិតស្មើគ្នាបានទេពីព្រោះប្រជាពលរដ្ឋអាមេរិកដូចអូបាម៉ាដូចអ្នកនយោបាយផ្សេងៗទៀតក៏និយាយថាអូបាម៉ាអ្នកនយោបាយប្រចាំភូមិឬកូនភូមិទូចមួយនៅអាមេរិកក៏មិនដែលធ្វើនយោបាយបាតសារដូចខ្ញុំថាដែរបាទអរគុណលោកបណ្ឌិតបាទឥឡូវនេះយើងងាកមកចំណុចដដែលដែលជាទូទៅតាមដែលខ្ញុំតាមដាននៅប្រវត្តិកាលរវាងលោកសំរងស៊ីនិងកឹមសុខាហ្នឹងមិនមែនថាគាត់គ្មានប្រវត្តិត្រូវគ្នាតលតសោះនោះទេបាទយើងឃើញថាបន្ទាប់ពីការបោះឆ្នោតអាណត្តិទី4របស់យើងនេះបានបញ្ចប់គឺនៅពេលដែលគណៈបកប្រឆាំងទាំងពីរទទួលបរាជ័យក្រោយលទ្ធផលបោះឆ្នោតនេះដែលយើងឃើញថាក្នុងយុទ្ធនាការលោកកឹមសុខាបានអះអាងបញ្ជាក់ថាគាត់ឈ្នះគាត់ស្រែកបដូរមិនបដូរគាត់ឈ្នះហើយលក្ខនឹងលក្ខហើយសម្រាប់លោកសំរងស៊ីក៏អញ្ចឹងដែរដូរចេញទៅបងប្អូនដូរចេញដូរចោលទៅបងប្អូនអីណាលក្ខនឹងលក្ខហើយក៏គាត់ស្រែកថាគាត់ឈ្នះដែរប៉ុន្តែលទ្ធផលចុងក្រោយយើងឃើញថាគណៈតបទាំងពីរនេះចាញ់ឆ្នោតទាំងអស់គ្នាពេលនោះគឺគេចងសម្ព័ន្ធភាពណាចងសម្ព័ន្ធភាពដែលកម្មវិធីយើងជំនាន់នោះដាក់ឈ្មោះសម្ព័ន្ធភាពហ្នឹងថាសម្ព័ន្ធភាពពពុះសវូដែលមានន័យថាវាល្អផូរផង់តែបើផ្លែតប៉ុន្តែវានឹងបែកវិញហើយពេលនោះគឺបែកមែនហើយប្រមុខរាជរដ្ឋាភិបាលធ្លាប់មានប្រសាសន៍ដែរលោកហៅថាសម្ព័ន្ធភាពបីសាយបាទហើយបន្ទាប់មកឃើញថាវាបែកបាក់គ្នាមែនឥឡូវនេះយើងឃើញថាសម្ព័ន្ធភាពនេះគឺហាក់បីដូចជាមិនទាន់មានភាពនឹងនរនៅឡើយទេលោកមន្តិនដោយហេតុថាមកទល់ម៉ោងនេះមិនទាន់បានបញ្ជូនបញ្ជីបេក្ខជនអីទៅកោជបនៅឡើយទេបាទអញ្ចឹងលោកមន្តិនអាចប្រមាលមើលអំពីមូលហេតុនៃការយឺតយ៉ាវរបស់គណៈបកកឹមសុខាអសមរងស៊ីហ្នឹងហើយគូផ្សំទៅនឹងសារបានពីអតីតកាលនោះលោកមន្តិនយល់យ៉ាងម៉េចចំពោះចរិតគណៈបកប្រចាំនឹងបាទចំណុចហ្នឹងហើយដែលយើងមើលចំណុចផ្ដៅរបស់គេហ្នឹងគឺពីរអ្នកហ្នឹងមានមហិច្ឆតាហៅថានយោបាយខ្មោចលងដូចគ្នាបាទនយោបាយខ្មោចលងហ្នឹងគឺយើងមើលលោកសំស៊ីគាត់ធ្វើនយោបាយប្រឆាំងគាត់ធ្វើមកប្រើដូចខ្មោចលងហ្មងហើយប្រមុំឲ្យគេចាប់អារម្មណ៍កត្រាក់អារម្មណ៍ទៅដល់ចុងក្រោយអត់មានអីទាំងអស់ដល់កណ្ដាលថាគាត់ធ្វើនយោបាយចរិតដូចសំស៊ីដែរគឺធ្វើនយោបាយខ្មោចលងតែខ្មោចព្រាយមកបែបទៀតទៅហើយអញ្ចឹងទៅមកប្រើអញ្ចឹងទៅពជាប្រដ្ឋចាប់អារម្មណ៍ហើយក៏ស្រកបាត់ទៅអញ្ចឹងនយោបាយខ្មោចលងរបស់កឹមសុខាសំស៊ីនេះបានលេងរួមគ្នាក្រោយការបោះឆ្នោតឆ្នាំ2008ដែលពួកគាត់មុនបោះឆ្នោតគឺនៅពេលឃោសនាបោះឆ្នោត2008សំស៊ីគេលេងនយោបាយខ្មោចលងដូអេគេមិនថាដូទៅបងប្អូនហើយគេអើមណៃឃើញដោះហើយអញ្ចឹងទៅហើយគេថាឈ្នះហើយបាទនឹងយោបាយខ្មោចលងមួយបែបរបស់សំរងស៊ីហើយយោបាយខ្មោចលងហ្នឹងសំរងស៊ីឆ្លប់ប្រើពីមុនដែរបាទដល់កឹមសខាទៅតែបង្កើតបានគណៈបកសិទ្ធិមនុស្សហ្នឹងហើយក៏ធ្វើយោបាយខ្មោចលងមួយបែបទៀតគេថាគេបានគេនិយាយចំហ្មងនឹងបានយ៉ាងតិចក៏58ហើយអាចឈានទៅជាង60អញ្ចឹងគេឈ្នះហើយអញ្ចឹងគេប្រើពាក្យដោហើយសង្ខោយកហ្មងដោគាត់ហ្នឹងដល់អញ្ចឹងទៅខ្មោចលងមកប្រើយើងចាំដល់ថ្ងៃបោះឆ្នោតដូចយើងចាំនៅពេលដែលពលឺភ្លឺឡើងអញ្ចឹងខ្មោចលងខ្មោចវាត្រូវរត់ចោលអស់ហើយអញ្ចឹងនៅសល់តែការពិតបាទអញ្ចឹងក្រោយថ្ងៃបោះឆ្នោត2008គាត់បោះឆ្នោតល្ងាចហ្នឹងយប់ឡើងយើងនឹងលទ្ធផលគឺអត់មានសល់អីទាំងអស់របស់កម្មសិក្ខានិងសំរងស៊ីដែលជាជននយោបាយខ្មោចលងហ្នឹងអញ្ចឹងឃើញតែការពិតគឺពួកគាត់បរាជ័យដល់អញ្ចឹងខ្មោចទាំងពីរនេះនយោបាយខ្មោចលងរបស់អ្នកទាំងពីរនេះក៏ចាប់ដៃគ្នាបង្កើតនយោបាយខ្មោចលងរួមមួយគេហៅថាប្រឆាំងនឹងលទ្ធផលបោះឆ្នោត2008បាទហើយគេធ្វើមកប្រាវចឹងទៅពីព្រោះពេលហ្នឹងខ្មោចមានផលប្រយោជន៍ដូចគ្នាបាទខ្មោចប្រឆាំងនឹងនយោបាយអភិវឌ្ឍរបស់គណៈប្រជាជនឬរបស់ប្រជាជនកម្ពុជាហ្នឹងហ្មងគេធ្វើប្រឆាំងនឹងការបោះឆ្នោតហើយក៏គេគៀកកគ្នាបានទៅដល់អឺរ៉ុបមកដល់ពេលហ្នឹង2008មកដល់ឥឡូវចិត្តដល់បោះឆ្នោតទៀតលទ្ធផលកម្មសិក្ខាសំស៊ីប៉ណ្ដឹងទៅអរំមិនតន់ចេញអីផងបាទហ្នឹងហើយឥឡូវចូលដល់បន្ទាប់ពីអត់ចេញអីស្រាប់គេជេរគ្នាហើយចុងក្រោយគេជេរគ្នាកាន់តែខ្លាំងដល់
trong khởi chất đọc bị bọc nào dừng này kê tục tay rùm khí nè bình dưới bà hay rùm khí nè nè dương khí nhà sở bọ thì chung sông băng vô người cho tôi môi đôi ở rương kê rùm khí nè khăn ông khóc hành xã chíp ấy. Đôi xã chíp phi mùi khang khủ vô nghiến mùi khang cam một tó kê rùm nè và ca xã thiếp xã chíp mùi bà trong thơ lọc lơ khai ca rùm khí nè việc tôi phò bảo giáo khí nè sốt sàn พ่อย้อยครูของเรียนหนึ่งพ่อย้อยกรรมกองกรรมการนี้เขาเขียนแต่เฮ็ดไอ้บัญชีเกี่ยวกับสหพิบบ้านโดยสารเมย์นั่งบิ่มเบี้ยให้จิตตาไอ้มุ้ยได้อายรวมในบ้านคนท้ายพ่อพย้อยรวมเนี่ยจริงดิบ่าอันแล้วเงี้ยมาจำราคาสามสี่เกี่ยวรวมเขียนเกี่ยมีนจำนวนมุ้ยได้มาให้จิตตาสามสี่หนึ่งกรรมค่าอายรวมในบ้านบ่าคนท้ายอาพ่อพย้อยนั่งรวมออกมาเนี่ยพ่อย้อยรวมออกมาอย่างไหนกรมสามหนึ่งสีได้ทลอบจานใบมาจานทันใจเนี่ยนำไปโชว์ชมุกปีบ้านดอสไลมือมาแต่ห้าการปีปอนผมไว้การมีหนังที่ดอสไลโดยแปะด่านนั่นบ่าบ่าหายไงได้เยอะมันจีไปกี่จนโชว์ชมุกขณะปะแต่ดักโกจะบอกคือไงจงกรอยเมาจงกรอยเตี้ยบินหนึ่งเนี่ยตีจงกรอยเมาแบบเสียจราจรชอบเรียกบ้านได้กันนั่งนั่นแหละอันแรกนี่ถ้าเกรวมคณิจานมุ้ยกรมปีการมุ่นจานมุ้ยกรมมุ้ยนะปะมุ้ยหรือจานมุ้ยปะปีสัวท่าซ้อมหนังซีสกจัดปุ๊กใจคณิสมาเร่ใบมันจานนะบ่าบ่าบันยัยปีเมียดไปเข้าคณิให้บันยัยปีพ่อย้อยนึงมาหยุดตาก็มันโยนโปรมาปุ๊กใจคณิสมาตอนจังอ่ะตอนเป็นนั่งอ่ะอาการหลับอ่านหลับบีบรูปมุ้งในคาใบใจสมัยเรียบจำหลุมดับเลยเรียงนะให้เด็กขนมไข่ทมทมสำคัญเหมือนกันตอนตอนจังที่ตั้งชมลื้อดึกกำลังคาไม่ใหญ่เจ้าท่าซ้อมหนังซีสต์ไอ้ปะผู้กูซานยมแล้วก็ทำคอเครียดนะกรมซ้อมซีนั่งคลายไอ้เมียนต่างแบบปนเมียนต่างโกนนะแบบโกนแบบปนคลายถึงอ๋อเตยยังไม่คลายนั่งกี่กำลังคาท่าเตยปัญญาสู้ส่งสิไอสู้ตะกำสิคาวิ่งแต่คาเองจังได้อ่อนเรื่องกับปัญญาได้อะไรยังเหมือนมันไงนึกดึงเซลมันยังลือโซน่ะโกนใส่กำสิคาเนี่ยบ่าตามยังลือดำนั่งปีตีขนมเกวิ่งเนี่ยคือบีหนึ่งเอาโชในแขกมวยพ่อแต่เคยมาเลยอัดโดยดอกโดยตีนเอาไอ้ปัญญาเอาตู้เนี่ยตีทงเชียงโชที่คือตู้เนี่ยตีเนี่ยโยบายของปะเชื่อสมาชิกคณะกรรมการคณะกรรมการกระดาษสมาชิกอาจารย์ไตรเขาตำแหน่งเชื่ออนุรบอนุกิจการตำแหน่งอันดับเชื่อรบตำแหน่งเรียนเนี่ยบ่สองหนึ่งสี่ให้ยังเกิดเมื่อนั้นปปุนนั้นกองกำลังหาปัญญายังลื้อและให้เลี้ยงเตี้ยปปุนกำลังหาหนึ่งช่อชั่วเตี้ยฉันสองสี่ก็อาจสู้แต่กำลังหาแล้วคาไอ้ใหญ่เถื่อนคาคางเขี้ยมจังเจ้าคางคาไอ้ไหมเนี่ยหรือไอ้ตนนั้นที่เนี่ยหอกคนลงบันไดมาจังยังเคยทาเอาไว้ในจีกาปเจจูนนี่คือจีเรืองเจสไนมุ้ยได้ส่งมาบองโพยตามร้านหนึ่งคลองมือมีเยียดระบอหลุกกำสุขาก็ได้ก็โดยจีมีเยียดระบอหลุกซอมแรงสีก็ได้ช่อมโดยจำจมรอยมุ้ยกาปีประมาณชนาบนนี่ในปีไหนกำสุขาสวัสดิ์ดาวรงสมเด็จชนาบนอกกอดซัวแต่อยู่กับจนแล้วก็สู้แต่อยู่จนท่าตาโอนโอนในจังทั่วในอยู่รังไตรอ่อนไอ้จังเต้าก็ท่าขมิ้นขมิ้นจะฉลาดใหญ่ปนด้วยอันลื้อโซ่สำเร็จขมิ้นยิ่งลื้อโซ่สำเร็จจ้าจ้าฉลาดท่าจังจังลูกประเทศจังไอ้จังกันสุขาท่าหล่อนะบ่สนาจีจังทั่วในอยู่รังไตรเมาโจลจมวยนั่งกระดาปะเสร็จมันดูเมาอาจหนึ่งบานทั่วบ่ก็ท่าจังนะอาจหนึ่งบานทั่วจังจงกรานตาตีเนี่ยรำปกไม้เบียบิงสมดังลูกจมติวแอดอมลูกจมติวธาตามุ้ยจีบดรบกังสุขาตั้งปีเจงปีอุตโตมีดาระหุ่นมาดอมเมาหนังไงระหุ่นมาดอมเมาหนังไงธาตากังสุขาพลอบทื่อในยุรันตรีมาดองไงนั่งนะบ่กังสุขามันถึงพลอบทื่อในยุรันตรีพองนั่งไอ้จังอยู่จนเบียนไอ้จิกได้สังคมเตียนนี่กรณ์ราชการเลือกยังมาบังหารจุนแต่เราจุนรวมจิตเตียให้เจ้าตรงตัวนึงจุ่มลูกระเวียงกำสุขานั้นซ้อมแรงสีผ่องได้ได้ยังขึ้นถ้ากระนั้นปะซ้อมแรงสีนี้หักใบโดยเฉียบเบียนดาวอย่างมุดสรวยมุ้ยลงมันนั้นจะ
chăm tờ báo cầm sổ khá bốc mà đong hay bốc mà đong tiệt để thua ở cầm sổ khá chư xa nâng chọc chạp bụng phần bọn ta thiết bất cá bất đám chóm đi để cái nạp bạc xóm đang xị bán từ tuổi đào nâng cứ đòi xa tại ai cả xa sống lên từ bán sọp xài chung với ai cả xa sống lên khi nông cáp sọp xài như phòng đá bờ tam bờ xa rồi bỏ sống đá giả kẹo mà dì nạp ở đây để chú hồn sáng bỏ mốc cái nạp bạc dưới chốn Campuchia lúc mình men chỉ nẹ bình tranh ai cả xa nâng tế đi bờ tam cả bỏ xài tìm mối cứ mù là hết đòi xa tại nẹ cực cồng ai cả xa rồi bỏ lô quá mơ khơi tha cầm sổ kha nó cứ chia mà nó cả lấy cả loại cứ chia mà nó đem mình hiên từ tuôn qua cả vấn nơi bê để xong rằng si xua tha ta cầm sổ kha chia giòn rồi bỏ sầm đạch hôn xài men rửa ớt cầm sổ kha sổ bọt sổ bài chia và mát kê anh chia đám lạ nâng lạ chân hơi tư bọn tôn đây chỉ nẹ căn ai cả xa nó dù khơi tha cầm sổ kha mình sợ chả đạch cầm sổ kha mình tiền trọng chấn bình chánh ai cả xa mà vẹn năng chân tấu đào bây chỉ ca bằng hai tha cầm sổ khá cua tài hiên tự tuấn quá nếu ở bây đây chỉ ca phật ấy lớn đi đào bây chỉ điệp chúng ba xong tự tuấn sẽ đạp nếu bờ xa bờ sầm đáy để luộc thôi ca bằng hai chung bình và nhà đi bà hai chi mẹ đào bình chánh ai cả xa của ai cả xa cứ bên đây con ông tổng đông ai cả xa của ai cả xa kỳ gió tơ là xa trục mặt lại phần tai bài chia bong bồn nâng kỳ bình chánh đời xa tay khăn ngày đóng cơm sạc đó tay anh tập bạn đi sai nguyên tập nặng non ấy thấy còn sáu bát sáu bay tay chụp mũi khăn xăm đang gì luôn à đời chắc bong bồn bài chỉ thun tròn quế cái hồi nhà ai người ta đang tranh thử à nắng ở rương chẳng đợi phần tai giang na cả đó nợ không nóng trong ban này non thà ơi trong hai kha chờ mà kha xua tăng phải côn và man ấy và man ấy mơ không tại chỉ cái chở ra cho nó lướt nó hay nè chở ra cho lướt chứ cái cứ khang đạp bạ xong rồi xí chở ra cho à hay cái gì đó cái đạp bạ xong rồi xí xong sai dù rồi bà chân như người thầm bành bành nhất cứ chỉ xịt đầy bình chạy rồi bỏ bằng một người đoạt thả bị báo xong đại cho kẹo mà hà xin là và đấy chung bình cả thế ai cái xa xong ngạc đi chứng cho long tam và sa rồi bỏ sầm đành hay nâng cho long tam chờ rất rồi bỏ cái nạp bạc xòm ràng xí để bàn vô ai cả xa đi đang bây giờ từ sầm cắt cò cầm sổ khá nữa lúc nên vô khơi nhận mệnh mà bà bẩm lại sầm khăn bẩm phớt cứ ca bằng hai chun và chia bớt mai chỉ xa tiền nợ ở đằng cả bệnh bà vì sầm bán à bà vì xe ca phải chôm đằng cả bệnh đằng cả liên tập đằng cả bệnh vì chia một năm phải giáo rứa có chia pho phải giáo snow này sẽ lấy phía bọt nghiệp bà sân chia phải chia phô rốt thêm mình ở các tử tu phô rốt miền bất đối rương sân nha sầm ngắn nữa cầm sẽ khác khu dương mang là bà khu mang là hốt mơ bà tê ở mỗi lẹt tay dương ọt thu ở đây thì bà sầm nách ở đại ban liên tật đang thà dạng này dạng nói đi bà, đại công thật khác đại một quỷ chú môi dùm nách xế nơi cầu cầu nơi cầu xế hỏi tăng luôn đôi chuyện nhạc và trang ở trà hỏi vay xong rồi xì nâng sẽ tờ và trang trang gọt chắc mà đây thật công thật khác đại một quỷ bà công thật khác lẽ ở đây đi à nâng biên mình xây thế này anh lẽ cho bà bọn đại công thật khác mình lẽ đấy công thật khác bằng play đại một quỷ nâng đại bằng play đó như chẳng á, luôn chia nhẹ dấu bái để dân hai thà bậc khu xa thiền á cứ ạc rõ nà, để dân bỏng play nâng bỏng phoan bởi chìa bởi rõ bà dân cú để thương dấu bái ở smart trọng chẳng hai đại bởi chìa bởi rõ thầm ai trời tệ ai đồng lái nâng ốc khôn trong phú nhẹ đàn bình chênh phòn miễn vật nâng xong khác nâng nâng bà phòn miễn vật nê thừa dân đăng phi mà giết mốc phi nó bắt cầm dịch hà thưa không ai phóng thưa phía gì phẩm nâng à lấy dân đăng được ngon hả bà sân chi dân ấp ban phó ở miền này dân bị bạc nâng thưa mưu là than bị phía thác cầm dịch hà nhạc mạch nè bà thái công lục xong xì có trời tại ọc côn nét đây bởi tranh ai cái xa xa ngặt ọc côn là trăng tha khi nhóm xong sai dù hả đời bởi xa xa ngay bần đại khi các loan tại sòng say thế tại mình toàn bị chẹt tha miền chẹt lấy con nó chẹt là bết
តែឯកសារនេះបញ្ជាក់ថាពិតហើយដល់ពិតហើយវាបង្កើតនៅចលនកម្មបានន័យថាឯកសារទៅចាក់កលិកកម្មសំរងស៊ីក្រុមបាទទៅបង្ហាញជូនសមាជិកសមាជិកាអ្នកគាំទ្រគណៈបកប្រឆាំងរបស់គេហើយនឹងយកទៅប្រើប្រាស់ជាសាធារណៈតទៅទៀតហើយចំណុចហ្នឹងជាប្រយោជន៍ដល់គណៈបកសំរងស៊ីនៅត្រង់ថាអ្វីដែលខ្លួនមិនទិលវានៅតែមិនទិលតែនៅពេលឯកសារធ្លាយវាលែងមិនទិលវាជាការពិតត្រង់ថាអ្នកឯងក្រោយមកអ្នកឯងឈូសការពិតចោលជារឿងបើអ្នកឯងប៉ុន្តែសំរងស៊ីបានទទួលស្គាល់ការពិតហើយក្រោយពីមិនទិលគឺការពិតតែឥឡូវនេះគាត់ចាប់ដៃគ្នាអានេះជារឿងឈូសចោលការពិតទេបាទឯកម្មសខាដែលខ្ញុំចង់បញ្ជាក់ថាកម្មសខាក្តីសំនឹងស៊ីក្តីដែលគេអាសានិយាយពីសេរីភាពចេញទេសេរីភាពព័ត៌មាននេះបើគ្មានមូលដ្ឋានពិតណាសេរីភាពព័ត៌មានសេរីភាពបញ្ចេញមតិគ្មានអ្វីទាំងអស់បាទកម្មសខាប្រភ្លេចបាផ្លូចតែខ្លួនឯងយើងនៅតែមិនទិលចឹងបាទហើយឥឡូវយើងមើលដូចរឿងដែលយើងបញ្ចេញដែលវេទិកាប្រមាណលើកនេះដែលបញ្ចេញអំពីការឆ្លោយឆ្លងនេះរឿងកម្មសខាសំស៊ីគឺជាការបង្ហាញអំពីអ្នកទាំងពីរហ្នឹងបានជឿគ្នាដោយពិតបាទលោកបណ្ឌិតឯងតកតងទៅនឹងវេទិកាយើងដែលបានបង្ហាញពីសម្លេងផ្ទាល់របស់កឹមសុខាក្តីរបស់លោកគង់គំក្តីរបស់លោកសំរងស៊ីក្តីបញ្ហានេះគឺលោកកឹមសុខាបដិសេធថាគឺជាល្បិចកលគឺជាការគេហៅថាបកាច់ប្រខូចគាត់អញ្ចឹងលោកបណ្ឌិតមានអីជួយបញ្ជាក់បន្តិចថាតើការដែលកឹមសុខាចោទថាសម្លេងដែលយើងបានចាក់ផ្សាយនេះគឺជាការបកាច់ប្រខូចគាត់ហ្នឹងលោកបណ្ឌិតមានអីបញ្ជាក់ជូនប្រជាពលរដ្ឋបាទមិនបាច់បញ្ជាក់ជូនកឹមសុខាទេបាទកឹមសុខាអន់ជាងចោទទៀតចោទវាគាត់នៅបកាយថាអញអត់លួចបាទតែកឹមសុខាមិនមែនថាបកាយថាអញអត់លួចទេព្រោះសម្លេងខ្លួនឯងហើយបាទគេចាប់បាននឹងព័ត៌តាំងគាត់បកាយថាទៅជាកលៃរឿងនេះអាកលៃនេះអាក្រក់ជាងបកាយទៀតអញ្ចឹងហើយដែលខ្ញុំចង់និយាយសម្លេងទី1បាទកឹមសុខាត្រូវប្រជាពលរដ្ឋអាចសួរកឹមសុខាតើសម្លេងនៅណាបាទហើយសម្លេងហ្នឹងជាសម្លេងពិតរបស់កឹមសុខាអត់ហើយសួរសំណួរទី2សួរទៅកឹមសុខាតើកឹមសុខាមានបាននិយាយទេបាទឬក៏និយាយនៅក្នុងបន្ទប់ជាមួយប្រពន្ធឬក៏និយាយជាសាធារណៈបាទណាបើនិយាយជាសាធារណៈតើមានគេដឹងច្រើនទេបាទបើគេដឹងច្រើនថាឯងបកាយទៅឯងរឿងនៅតែប៉ុណ្្នឹងទេអរគុណលោកបណ្ឌិតបាទឥឡូវនេះចង់សម្រាប់បន្តិចសិនប៉ុន្តែបន្ទាប់មកខ្ញុំសូមផ្ដល់ជូនទៅនៅសម្ដួលជូនលោកបណ្ឌិតបាទចង់ឲ្យលោកបណ្ឌិតជួយបញ្ជាក់ថាមូលហេតុអីដែលធ្វើឲ្យកឹមសុខាបកាយមិនទទួលស្គាល់នៅសម្ដីរបស់ខ្លួនបាទហើយមូលហេតុអីដែលធ្វើឲ្យកឹមសុខាបកាយដាច់ក្បាលជាមួយសំរងស៊ីថាខ្លួនមិនមែនជាអាយ៉ងទេសូមលោកបណ្ឌិតជួយបញ្ជាក់ទៅនឹងហើយឥឡូវសូមសម្រាប់បន្តិចសិនបាទបាទលោកស្រីអ្នកជនជាទីគ្រប់នឹងជាទីរាប់អានអំបញ្ញមិញនេះគឺនាទីយើងបានសម្រាប់បន្តិចហើយឥឡូវនេះងាកមកជួបជាមួយនឹងលោកបណ្ឌិតឈឹមផលវរុនជាបន្តបាទលោកបណ្ឌិតឥឡូវនេះយើងបន្តទៅទៀតមុននេះខ្ញុំបានសន្យាជាមួយនឹងសម្ដេចលោកជំទាវឯកឧត្តមលោកជំទាវថាឲ្យលោកបណ្ឌិតជួយបញ្ជាក់អំពីមូលហេតុថាហេតុអីបានជាកឹមសុខានឹងគឺថាបើកែកដាច់ក្បាលជាមួយនឹងក្រុមសំរងស៊ីហ្នឹងថាខ្លួនមិនមែនជាអាយ៉ងហើយរួមជាមួយនឹងថ្មីថ្មីនេះបច្ចុប្បន្ននេះតែម្ដងបន្ទាប់ពីបណ្ដាញសារព័ត៌មានបានផ្សព្វផ្សាយនៅសម្ដីរបស់កឹមសុខានេះកឹមសុខាចាប់ទុកថាសម្ដីហ្នឹងគឺមិនមែនជាការពិតនោះទេមិនមែនជាសម្ដីរបស់គាត់ទេដែលគាត់ចង់និយាយអញ្ចឹងត្រង់ចំណុចមូលហេតុនេះសូមលោកមនិតជួយបំភ្លឺបាទបាទដូចខ្ញុំបានលើកចឹងកាលណាការពិតត្រូវបានលាតត្រាងបាទជំនមុខ2គឺត្រូវតែបតិកម្មហើយបាទបើសិនជាកឹមសុខាមានភាពសុចរិតស្អាតស្អំនិងស្មោះត្រង់គឺកឹមសុខាត្រូវទទួលស្គាល់ការពិតហើយបើកឹមសុខាពិតជាមនុស្សមុខតែមួយបានន័យថានៅក្រៅឆាកក៏កឹមសុខាប្រឆាំងនៅគណៈបកប្រជាជនកម្ពុជាបាទហើយនៅមុខឆាកក៏កឹមសុខាប្រឆាំងនៅគណៈបកប្រជាជនកម្ពុជាបាទដូច្នេះគ្មានអ្វីដែលឲ្យកឹមសុខាព្រួយបារម្ភថា
ឥទ្ធិពលនៃការនិតានការពិតនឹងវាអាចជះប្រសិទ្ធភាពទៅលើសតិសម្បញ្ញៈសាធារណជននេះបាទប៉ុន្តែការបតិកម្មដាច់អាហង្ការរបស់កម្មសិក្ខាគឺជាការសបង្ហាញនៅក្នុងទฤษฎีជាសញ្ញោបាយក៏ដូចជាទฤษฎีចិត្តសាស្ត្រគឺមានន័យថាជាការទទួលសារភាពព្រោះដូចខ្ញុំនិយាយចឹងចោលបើយើងចាប់បានហើយវាមិនដែលទទួលសារភាពក្នុងន័យថាព្រមទទួលខ្លួនជាចោលបាទប៉ុន្តែដល់អ្នកដែលកលិចកលុចមុខពីរអានឹងគ្រោះថ្នាក់ជាងចោលទៀតនៅពេលដែលយើងលាតត្បាងអំពីមុខមាត់ទុច្ចរិតបិទមុខច្រើនលើកច្រើនសារគឺអ្នកនឹងត្រូវតែប្រកែកដាច់អាហង្ការបាទប៉ុន្តែផ្លូវនយោបាយនិងផ្លូវចិត្តសាស្ត្រការប្រកែកដាច់អាហង្ការមានន័យស្មើនឹងការទទួលយល់ព្រមបាទពួកពាក្យទទួលយល់ព្រមនៅក្នុងនៃនយោបាយមិនមែនតើតែឆ្លើយចាស់ឬបាទទេគឺការប្រកែកនឹងហើយដែលជាការបង្ហាញថាអញគ្មានអ្វីឆ្លើយលើសជាងទៀតទេបាទសូមអរគុណលោកបណ្ឌិតបាទអញ្ចឹងគឺគ្រប់យ៉ាងបើតាមដែលខ្ញុំសង្កេតមើលនៅចរិតរបស់កឹមសុខាក៏ដូចជាចរិតរបស់សំរងស៊ីនៅពេលដែលពួកគាត់ខិតខំប្រឹងប្រែងស្វះស្វែងរកតលហីកាកស្វះស្វែងរកផោះតាងដើម្បីសង្កត់ទៅភាគីនីមួយៗថាអ្នកណាជាអាយ៉ងអ្នកណាមិនអាយ៉ងអីជាដើមនោះយើងឃើញថាគណៈបកសំរងស៊ីបានបញ្ជាក់ច្បាស់និងបង្ហាញច្បាស់ចំពោះមុខសកម្មជនរបស់ខ្លួនថាកឹមសុខាពិតជាអាយ៉ងរបស់សម្តេចហ៊ុនសែនមែនដោយលើកជាភស្តុតាងជាក់ស្ដែងមានច្រើនចំណុចដូចដែលយើងបានធ្វើបទបង្ហាញកន្លងមកចំណុចនេះហើយដែលធ្វើឲ្យគណៈបកសំរងស៊ីសម្រេចចិត្តនឹងមើលឃើញយ៉ាងច្បាស់ថាបើចូលជាមួយនឹងកឹមសុខាដែលមានន័យថាបើរួមគ្នាជាមួយកឹមសុខានេះគណៈបកសំរងស៊ីថាមិនរួមទេជាមួយកឹមសុខានាំតែអត់ទេពីព្រោះកឹមសុខាគ្រាន់តែជាអាយ៉ងជំិច្ចមក់របស់គណៈបកប្រជាជនទេគណៈបកសំរងស៊ីសុខចិត្តរួមជាមួយនឹងសម្តេចហ៊ុនសែនវិញល្អជាងនេះបើតាមសម្ដីរបស់លោកគង់គំឥឡូវនេះសហការីរបស់យើងសូមរៀបចំបាទនៅសម្លេងនេះដើម្បីស្ដាប់ទាំងអស់គ្នាបាទអញមកដល់ឃ្លាយអាដែកឯកសារអាកំបាំងអីថ្ងៃនោះទៀតហ្នឹងហីកាន់តែធ្វើឲ្យខ្ញុំថាបើចូលជាមួយកឹមសុខាចូលជាមួយហ៊ុនសែនទាំងហ្នឹងបាទអញ្ចឹងអរគុណលោកបណ្ឌិតបាទមិញច្បាស់ហើយណាលោកបាទបាទអញ្ចឹងសូមលោកបណ្ឌិតមានចំណាប់អារម្មណ៍បាទជាមួយនឹងប្រសាសន៍របស់លោកគង់គំនេះបាទបាទនេះជាការទទួលស្គាល់ការពិតមួយហើយប្រជាពលរដ្ឋក៏គួរយកភាសានេះទៅពិចារណាសម្រាប់ការបោះឆ្នោតថ្ងៃ28/2023ទៅបាទបានន័យថាសំរងស៊ីចូលមួយកឹមសខាហ្នឹងគឺដូចលោកគង់គំនិយាយមិញហ្នឹងហ่าបាទអញ្ចឹងតដែលមកទៅពិបាកញែកអីច្រឡឹកឆ្នោតច្រើនគឺច្រឡឹកឆ្នោតមានតែមួយគឺតម្លាក់ទៅប្រជាជនកម្ពុជាដូចលោកគុំគួមនិយាយមិញមួយគឺថាបើអញ្ចឹងតើមានន័យថាបោះឆ្នោតជូនសំណាក់យុវរដ្ឋមន្ត្រីធ្វើយុវរដ្ឋមន្ត្រីហើយដើម្បីជូនទៅសំណាក់យុវរដ្ឋមន្ត្រីបន្តអាណត្តិយុវរដ្ឋមន្ត្រីគឺបោះឆ្នោតជូនអ្នកប្រជាជនម្ដងហ្នឹងមានន័យតែមួយតែដូចតែគ្នាទេណាអញ្ចឹងបានថាមិញនេះមិនមែនប្រសាសន៍របស់លោកបណ្ឌិតឈឹមផលវរុននេះណាគឺជាសម្ដីផ្ដែផ្ដាំរបស់លោកគុំគួមនឹងបើលោកបណ្ឌិតមានប្រសាសន៍ប្រកាសជាកឹមសុខាថាចេះមួយចេះពីរប៉ុន្តែនេះគឺជាសម្ព័ន្ធភាពគឺជាអ្នកដែលកំពុងតែអោបគ្នានឹងហើយដែលផ្ដែផ្ដាំនោះអញ្ចឹងលោកបណ្ឌិតត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកបណ្ឌិតជួយបន្ថែមបន្តិចទៀតផងដែរថាលោកគង់គំបានប្រើភាសាហ្នឹងចំពោះសកម្មជននិងអ្នកគ្រប់គ្រងរបស់គាត់រាប់សិបនាក់បាទរាប់រយនាក់ដែលបានវិទ្យុបាទហើយចាក់តាមវិទ្យុហើយសម្លេងនេះដែលយើងបាននេះក៏យើងថតចម្លងពីវិទ្យុដែរយើងបានរីខອດពីវិទ្យុភ្លើងទៀនរបស់គាត់ដែរអញ្ចឹងអ្វីដែលគាត់បានប្រាប់ទៅសកម្មជនរបស់គាត់យ៉ាងអញ្ចឹងហើយនេះហើយឥឡូវនេះបែរជាគាត់មិនអនុវត្តតាមសម្ដីរបស់គាត់អញ្ចឹងទៅហ្នឹងឯងលោកបណ្ឌិតមានសុតិធិនិយមនឹងជឿជាក់យ៉ាងប្រកបថាតើគណៈបកប្រឆាំងអាចនឹងគោរពការសន្យារបស់ពួកគេបានទេដូចជាករណី40000ករណី10000ករណី150ជូនកម្មកអីជាដើមបាទសុំអញ្ជើញបាទចំណុចហ្នឹងយើងពិចារណាមើលលោកសំស៊ីតទៅកឹមសខាមកបែបថាមេងាយកឹមសខាយ៉ាងម៉េចកឹមសខាវាយសំស៊ីសិតតែគេអក្រក់ចេះអក្រក់ចោះហើយលោកគុំគង់បានប្រាំផ្ញើជូនប្រជាពលរដ្ឋថាបើចូលមួយកឹមសខាទៅហ៊ុនសែនតំងទៅបានថាទៅគាំទ្រសំណាក់យុវធ្វើនយោបាយរដ្ឋមន្ត្រីហើយ
บอสนาจูนักปราชญ์นั่นจบมันบ้าจังใต้เขยเมาเนี่ยใต้เกจรวมขณีอะไรยังปิจารณาจิตตุสนาเชียนอยู่บายเวงคือยังเยอะตุสนาบาลุกุมกอมเมาปราดำไปจานเจ้าการรวมรวมรูปรวมหรือบอกกรรมการสัมสีตื่นเลือดสลับชนะตั้งแต่หรืออ่ะบ้าบาสันจีเราบอกแต่งอ้อนนั่งสติปิดได้บานเรียตนางแต่หายฉันไปเชื่อพระรอดประกอบเชื่อกำหนดตรงจัดตกรวยแต่หายคือการรวมระบบสามสี่กรรมสิกขาครอนแต่เชื่อวิธีขมอดลงแบบทำไมดีฉันสลักชนาระบบยึงมีนหลายสำหรับชีวิตรู้เนื้อฉันอ่านวัดตามบันดามระบบลูกกงกอมดำไปเอาสำหรับโยนต่อนัดให้นะปัจจุบันดักนอนประธานบ้านนึงเขาเตะอัดเถื่อปะบ้าไอ้เกตมวยเตี้ยสมนัวบอลลูกซาเดียได้จังไปเจ้าตาบาสันชีบอชนาวหรือก็ชื่อทากรรมสิทธาสัมซีสัมยาอุ่นเมินในนักไต่กูชื่ออ่ะนักไปเชื่อพระรับประกอบจิตชะลาอิสรคณีตมนาคณีโตเป็นสอบไปถ้ามันอาชื่อที่เมียนแต่ชื่อกุ้งกวงได้ทางมาโจกรรมสิทธาโดยโจซ้ำโจหุ่นไซน์มองตาเมียนแต่จังมาชื่อชื่อจังหวัดนั่งบ่าแต่มาทาชื่อเอาทาสัญญาบุญเมื่อนั้นไอ้อันวอดบานออดนั้นคือชื่อการที่ประกอบที่บุญดอกเบี้ยเนี่ยเสกโตเสกจนาคเนี่ยหนึ่งโตประเทศหรือมองคือทางชื่อมันบานหมอกจังให้บานแต่ไกลท่าบ่อยเจคเนี่ยสัตว์อัดประเชียทับประไตสัตว์ปักปูครูซานในยุ้งให้ตอนบานมานท้องละอ้อต่างอ้อสัตว์ใบดาไอ้ใบดาวิเชียทับประไตใบดาไอ้ยันอ้อที่ไรยังมือปักดูตามสิบเพียบกาปักดูตามสิบเพียบกาเจ้าพระรอดมันบัดปีบาปวิชาณาที่คือเมียนเอาไว้ได้กี่คู่ชื่อที่อ๋อคนลงบนดัดบ่าอันเหล่านี้คือทายังเมียนจมลอยปีแสงมวยเตี้ยได้จมลอยนี่จมสมเอาตู้ตู้สนกชนแต่อ๋อแต่ขนงหนังกราวไปเต้ตามด่านดับจมวยหนังสมได้หรือบอกกรรมสุขาโดยยกจัตุดักบุญพอนนี่คือจีกาบ่งหายในเพียบอัศรทอบุญพอนได้กรรมสุขาบานปราบปราจมูลุกสอบแรงสีเราหดตัดออกเจเราหดตัดออกประมาณเราตัดออกดับบรรดาซาการดับดาซานี่จนรวมเจียดเบียบิงจีบหายทวายตบแต่กัมพูชีปัจจุบันนี่ทัดในขนมสมัยตุ่มเนื้อบดเชียซาคือทัดตุ่มเนื้ออย่างนากระได้ก็เป็นแต่ขมายังเนื้อเบียนจุ่มเนื้อหลุมดัดจุ่มเนื้อในกาสบัดสบายจุ่มเนื้อในกาชื่อตัวเนื้ออารุกอาเรียเนี่ยตามจากเปรย์เบียนจุ่มเนื้อตัวเนื้อครูตีฮาวรายนี่คือทัดขมายังเนื้อเบียนจุ่มเนื้อแบบนั้นไอ้ส่งไปแต่กิจการพลร้อนยึกก่อยึงคืนทามุดนึงเนี่ยดำนางเรียโจลบ่มเป็นกาเงี้ยเนาะก็เมียนกาพักตักสมบัติเมียนกาทวีสัจจาปรนิเทียนได้ปลายทัศสมบัติหนึ่งไหนยังกำสุขาบ้านชีประมาทอย่างอัศรทอได้เหมือนสะสมจีเนี่ยนโยบายนี่คือตะบานสมแรงซีเมียนกาขังสมบาคลังนะให้เบยือกิดอมปีเอาไว้ในกรรมสุขาบานเจสอมแรงซีหมอเปรียบเทียบปัจจุบันเปรียบในชีวิตเนี่ยนโยบายอย่างปีนี้ขยมเคยทากรรมสุขากับปงแต่จังสมบัติระบกลวนไอได้ทาประสันบากระนาปะสัตว์มนุษย์โคตรสมเอาเมฆกระนาปะสัตว์มนุษย์นั้นวินิจอันตรายเนี่ยวินิจอันตรายสมเอากระนาปะสัตว์มนุษย์นั้นอันเลียแล้วอันเลียแม่เนี่ยลงดันอันเลียแม่เนี่ยไอ้จำนายสอมแรงซีวิ่งกรรมสุขาบานดับดาซาทาบ่สนน่าจะกระนั้นปะซ้อมแรงซีนั้นโคตรปะกั๊กปะโคตรกำสุขาเต้ส้มเอาเมปะซ้อมแรงซีนี้วินเนียจัดพร้อมคือถ้ามันอาจบริโจสรบานนี่นี่คือจีตัดเพียบมุ้ยได้ส้มไอ้บองโปนยึดจับอารมณ์ไอ้เรื่องนี้โปนการได้ส้มช่วยแต่หลังสำเร็จมันแตกอาหารดำใบเอาลูกมันได้ลูกสนับบานฉบานติดบานบ่ส้มช่วยบ่สนับสำเร็จกำสุขาจองบานรูปรวมขณีปันแต่ตึมตึมนั่งจองบ้านตายจะริกลไว้ปะหาตะเคียไอเนี่ยนั่งไอสมอยลูกตะออกเคียมีตาปิจารณาตะออกเคียมือยังตะหายกันเอาไว้นี้วิจิตรในหน้าหน้าคือมันจิตในกันอาปากันอำนาจจริงกันเอายังไว้เคียยังคลางกันนะอันนั้นคือกีสบายจัดการกันนั่งให้มันแม้กันอาปาระบอกกอดตอลครูนั่นก็จิตในที่ตกไปกันล้างปรามกันไอกันได้กันเอาแต่มันเชี่ยอันนั้นฟังบางทีจอดรอบกันไอก็เราแต่เหมือนเช่นเนี่ยก่อนละการนั่นคือเราจะในตะกันอาปาชีจนตะได้เลยต้องบ่อยลูกต้องออกกึศไปจารณาโอเคไหมมันแมนยิงกรันเดธาจังรูปรูมมาได้ละหันยิงรอบมันออกออกกึศอาปาสามสี่เมียนกลุ่มประสาท
ឥឡូវអ្នកណាថាគណៈបកសិទ្ធិនោះឲ្យយងបើបួរទៅស្បាប់នាំអពុណាស្បាប់មើលបើថាបកសិទ្ធិនោះឲ្យយងសុំបកសិទ្ធិនោះឲ្យលាយសុំឲ្យមើលដឹកនាំបកសិទ្ធិនោះវិនិច្ឆ័យតែបើសិនណាជាអ្នកនឹងបខោយងទេសុំឲ្យតអ្នកឯងរលាយហើយមើលដឹកនាំនឹងខ្ចាត់ព្រាត់បាទណាស់ណាស់មកបងតែកុំឲ្យហួសហេតុពេកបើមិនបានជួយចោកជួយចាយទេមកយកជើងរៀអាឯងគេវាយធ្លាក់លើរិញឲ្យហើយមកវិញគ្នាឡើងវាយម្ដងហើយមើលសិទ្ធិមនុស្សឡើងវាយមិនបានជួយចាស់ដៃទេមកចាប់ជើងទៀតតែទឹកកបៀសមកជើងទៅត្រូវដាក់ថ្មិញថែមទៀតមកឲ្យស្ងៀមទៅប៉ងស៊ីម៉ងទៅរៀបខ្លួនឲ្យស្អាតទៅមកចង់ឡើងវាយចាំរៀបខ្លួនឲ្យស្រួលឡើងវាយវិញមកបើគេធ្លាក់ធ្លាក់រិញហើយហ្នឹងមែនណាស់បងហើយយកខ្ញុំវាយតែពីទឹកឯងបើចាញ់សុកចិត្តចុះមែនដោយអស់លោកវាយបាយយោហើយចាញ់ហើយនឹងប្រឹងចាស់ទៀតណាស់បងគេណាបាទអរគុណលោកបណ្ឌិតបាទមិននេះគឺថាបានច្បាស់ហើយឥឡូវនេះសូមលោកបណ្ឌិតចូលរួមជាយោបល់បាទជុំវិញអ្វីដែលជាភាពសបត់សบายនឹងការដាក់បដាសារបស់កឹមសុខាបាទបាទយើងស្ដាប់អាចារ្យដែលញ៉ៃដែលគាត់ដាក់បដាសាហ្នឹងណាបានណោយអាធំកឹមសុខាមនុស្សអីក៏មានចិត្តបាត់សាមែនបាទគាត់ទៅគួតចេះយោបាយរហូតដាក់បដាសាឲ្យគេវាយលុតអីណាយើងគិតមើលហើយដល់មកស្ដាប់ឥឡូវនេះវាចូលដល់អស់សំណើចព្រោះឥឡូវនេះស្ដាប់កឹមសុខាប្រមាថសំនឹងស៊ីស្ដៅខ្ចាត់ព្រាត់ឲ្យអាលុតអលីប៉ុន្តែឥឡូវគេអោបគ្នាគេចាប់គ្នាតែអោបអោបខ្ចោលទេហើយវាទៅជារឿងអស់សំណើចមកអ្នកយោបាយលើកម្មសខាបងប្អូនជាព្រាត់គូតែឲ្យទៅដឹកនាំភូមិមួយកើតអត់កុំយកដឹកនាំទេដឹកនាំតែភូមិមួយក៏អត់អត់ទៅរួចដែរចរិតណាណាគេឲ្យដល់ចុះឡើងចុះឡើងហើយសើចនឹងទៅដឹកនាំភូមិឲ្យមានឆ្លោះជាមួយអនុប្រធានភូមិតែទៅនាំជាបរិវត្តទៅស្បត់ស្បាយអលុតអលីដាក់គ្នានឹងអលីភូមិលីអីទៅមួយរួយអត់ទៅកើតទេអញ្ចឹងតែមកនឹងចង់បញ្ជាក់ថាកម្រិតនយោបាយទៅធ្វើអញ្ចឹងមិនកើតហើយឥឡូវយើងទាញទៅលើខ្លឹមសារវិញបាទនេះបើនិយាយពីវិទ្យាសាស្ត្រនយោបាយគេហៅថាកម្មសុខាគ្មានវប្បធម៌នយោបាយក្នុងខ្លួនទេបាទប៉ុន្តែមនុស្សដូចកម្មសុខានេះគ្មានឱកាសនឹងបានរៀនសូត្រនឹងបានដឹងហើយនឹងគ្មានឱកាសដែលនឹងអាចឲ្យនរណាជួយណែនាំទេដោយសារអីអង្គការ NGO សិទ្ធិមនុស្សនិន្នាការប្រឆាំងមិនដែលយករឿងហ្នឹងមកតិចទៀងកម្មសខាឬក៏កេះប្រាប់កម្មសខាកុំនិយាយអញ្ចឹងបាទបាទហើយមនុស្សដែលស្គាល់កម្មសខាហ្នឹងច្រើនណាស់មិនអត់ទេអាចបណ្ដៅសំសខាបានតើតើអត់ទៀតហើយអង្គការ NGO នឹងអ្នកទាំងអស់ហ្នឹងអ្នកដតីទាំងអស់ហ្នឹងប្រកែណាដើរផ្ដល់អនុសាសន៍ទៅរដ្ឋាភិបាលបាទណាតែដល់កឹមសខាចេញចំចំអញ្ចឹងអត់ទេមកមិនដែលវិភាគមិនដែលបរិយាយតិចទៀនកឹមសខាម្ដងណាទេហើយចំណុចហ្នឹងដែលទាំង NGO ទាំងក្រុមប្រឆាំងទាំងអស់នាំគ្នាអូសកឹមអូសកកឹមសខាធ្លាក់ក្នុងលងអវជ័យនៃនយោបាយបាទគេមិនដែលធ្វើនយោបាយក្នុងន័យចឹងទេហើយខ្ញុំចង់បញ្ជាក់ថាការតិចទៀនក្នុងន័យស្ថាបនាល្អប៉ុន្តែអ្នកមិនអាចប្រើតែមួយជ្រុងទេអ្នកគួរប្រើឲ្យបានទលំទលាយបាទអ្នកអះអាងថាអ្នកតិចទៀនគណៈបកដឹកនាំរដ្ឋាភិបាលតិចទៀនរដ្ឋាភិបាលក្នុងន័យស្ថាបនាណាហើយរហូតដល់ពេលខ្លះចង់ហ៊ូសទៅទៀតតែជនអ្នកចង់បានជាតបតៃដែរតើមិនក៏អ្នកមិនជួយតម្រង់ខួរក្បាលកឹមសខាហើយដាក់កឹមសខាផងពីព្រោះឃើញកឹមសខាគណៈបកប្រឆាំងហ្នឹងសំនស៊ីគណៈបកប្រឆាំងហ្នឹងមិនក៏មិនជួយស្ថាបនាសំនស៊ីកឹមសខាផងដើម្បីឲ្យខ្លាយទៅជាចលករជាតបតៃមួយទៀតជាចលករប្រឈមនឹងរដ្ឋសភាប្រកបដោយប្រសិទ្ធភាពរវាងចលករដឹកនាំរដ្ឋាភិបាលនិងចលករក្នុងក្រមភៀតតិចគឺចលករប្រឈមចំណុចនេះហើយដែលបញ្ជាក់ថាកឹមសខាសំរងស៊ីនិងគណៈបកប្រឆាំងទាំងអស់រួមទាំងអង្គការ NGO និន្នាការប្រឆាំងគឺនាំគ្នាធ្លាក់ម្លងអាវិជ័យនយោបាយទុច្ចរិតនឹងឯងបាទចំណុចហ្នឹងហើយដែលខ្ញុំចង់បន្ថែមបន្តិចបជាក់បាទដោយសារសារធាតុពួកគាត់មានចរិតអញ្ចឹងមិនមែនជាចរិតនយោបាយវិជាតបតៃហ្នឹងបានជាការរៀបបញ្ជីបេក្ខជនមកដល់ថ្ងៃនេះណាដោយសំណួរលោកសត្វរៈបានសួរពីមុនហ្នឹង
គឺពួកគាត់រៀបអត់ចេញនឹងមិនមែនរឿងចង់ឲ្យលោកសំនឹងស៊ីឈរនៅឯណាអីទេឥឡូវខ្ញុំលើករឿងពិតមួយនេះនៅសៀមរាបម្សិលមិញម្សិលមួយថ្ងៃនេះបាទប្រជុំផ្ទៃក្នុងគណៈបកកម្មការសំស៊ីនេះម្នាក់បោះសំស៊ីម្នាក់ទៀតបោះកម្មការដែលគេកាន់នៅសៀមរាបវិញវាយគ្នាជេរគ្នាណាជេរគ្នាជេរបចោលគ្នាណោះហើយតាមខ្ញុំឮពីផ្ទៃក្នុងថាវិញវាយគ្នាទៀតណោះបាទទាំងប្រុសទាំងស្រីនោះបាទថាហើយបងប្អូនវិជ្ជាប្រវត្តិគិតមើលចាត់ចែងអត់តន់រួចទេហើយវិញនឹងវាយគ្នាទៅទៀតចុះបើសិនវាយគ្នាលហែកកដាស់លហែកអីតាក់តែងអីយ៉ាងម៉េចឲ្យទៅតន់យ៉ាងម៉េចឥឡូវយើងជួយគេដោះស្រាយទៅហ្នឹងដែរចង់បញ្ជាក់ថាចរិតហ្នឹងមេមិនកូនអញ្ចឹងកម្មសខាចរិតជេចរិតប្រមាថសំរងស៊ីចរិតឆ្នាស់ប្រមាថគ្នាទៅវិញទៅមកអញ្ចឹងអាកូនហ្នឹងវាជេរគ្នាហ្នឹងជេរវាយគ្នាអញ្ចឹងអញ្ចឹងហើយបញ្ជីបេក្ខជនហ្នឹងចាំមើលអ្នកនេះទៀតបាទបាទសូមអរគុណលោកបណ្ឌិតបាទដែលបានជួយការបំភ្លឺហើយឥឡូវនេះដោយសារពេលវេលារបស់យើងបានឈានដល់ទីបញ្ចប់អញ្ចឹងខ្ញុំសូមងាកមកជួបទូទស្សនិកជនយើងវិញម្ដងបាទក្នុងនាទីចុងក្រោយនេះហើយនេះក៏ជាបណ្ដាំដោយសេចក្តីគោរពនិងសេចក្តីស្រឡាញ់បំផុតចំពោះជនរួមជាតិទូទស្សនិកជនបងប្អូនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមឲ្យបងប្អូនយើងចងចាំចំណាំទុកហើយជាពិសេសគឺសម្លឹងមើលនៅមេយៀតរបស់គណៈបកប្រឆាំងនឹងឲ្យបានច្បាស់ជាពិសេសគឺមេយៀតនៃការជេរប្រមាថហែកភួរប្រកបប្រជាដាក់ផ្ដាសារួមជាមួយនឹងការស្បត់ស្បែទាំងបំពេញរបស់គណៈបកប្រឆាំងគឺសុទ្ធតែជានយោបាយបៃលុកបៃលោទាំងអស់ដែលមានន័យថាសកម្មភាពបែបសំរងស៊ីសកម្មភាពបែបកឹមសុខាដែលបានធ្វើនឹងកំពុងធ្វើនាពេលសប្តាហ៍នេះគឺជាលបែងកូនក្មេងលេងទេប៉ុន្តែសម្រាប់អ្នកនយោបាយទោះបីជាអ្នកនយោបាយដឹកនាំប្រទេសក្តីអ្នកនយោបាយប្រជាជនក្តីត្រូវតែមានសិលធម៌ត្រូវតែមានភាពមើងម៉ាត់ចំពោះបញ្ហាជាតិពីព្រោះការធ្វើនយោបាយឬក៏បង្កើតគណៈបកគឺសុទ្ធតែជាសកម្មភាពនៅក្នុងន័យប្រកួតប្រជែងដើម្បីបំរើប្រទេសជាតិមិនមែនប្រកួតប្រជែងក្រោមប្រធានបទជេរប្រមាថបកបច្ចៈគ្នាប្រើពាក្យអសរុះអសលធរដោយអ្វីដែលកឹមសុខានឹងសំរងស៊ីធ្វើនោះទេដូច្នេះជាសេចក្តីរួមដោយសារតែទង្វើរបស់កឹមសុខាដែលបានធ្វើចំពោះមុខអ្នកគ្រប់គ្រងរបស់ខ្លួនហើយក៏ដូចជាអ្វីដែលសំរងស៊ីបានធ្វើនៅចំពោះមុខអ្នកគ្រប់គ្រងរបស់ខ្លួនទាំងអស់នេះហើយដែលធ្វើឲ្យភាគីទាំងពីរនេះអស់តម្លៃនៅក្នុងជីវិតនយោបាយរបស់ខ្លួននឹងឯងហើយភាពរលំរលាយរបស់គណៈបកប្រឆាំងខ្ញុំសូមផ្ដាំទៅអាដាមសំរងស៊ីក៏ដូចជាផ្ដាំទៅកឹមសុខាផងដែរភាពរលំរលាយនៃគណៈបកប្រឆាំងរបស់អស់លោកមិនមែននរណាម្នាក់ទៅញុះញង់ទៅមូលបកាច់ឬក៏ទៅបំបែកអស់លោកទេគឺដោយសារប្រជាពលរដ្ឋអស់ជំនឿទៅលើសកម្មភាពសន្យាខ្ចល់អាណត្តិណាក៏ឈ្នះអាណត្តិណាក៏ជោគជ័យអាណត្តិណាក៏ឃើញតែរៀបចំអ្នកនេះធ្វើចវាយខេត្តអ្នកនេះចវាយក្រុងជាដើមប៉ុន្តែទីបំផុតខ្ចល់ផេះកដាលជាក្រានអញ្ចឹងទៅនឹងហើយដែលជាសេចក្តីអស់សង្ឃឹមពីមួយអាណត្តិទៅមួយអាណត្តិអរគុណណាស់ហើយវគ្គក្រោយនៅថ្ងៃច័ន្ទក្រោយលោកបណ្ឌិតយើងនឹងពិភាក្សាគ្នាចាប់ពីទៅលើសម្ដីរបស់លោកថាច់សិដ្ឋាវិញម្ដងដែលគាត់ប្រតិកម្មជាមួយនឹងសកម្មភាពរបស់កឹមសុខាដែលបន្តពង្អាប់គណៈបកសំរងស៊ីថាតើលោកថាច់សិដ្ឋាគាត់នឹងប្រមានដល់កឹមសុខាយ៉ាងណានោះចាំជួបគ្នានៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយឥឡូវនេះដោយសារពេលវេលាដល់ទីបញ្ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ